Golden Slumbers ជាភាពយន្តឯកសារដែលនិយាយអំពីវិស័យភាពយន្តនៅកម្ពុជាត្រូវបានដាក់បញ្ចាំងឲ្យទស្សនាជុំវិញរដ្ឋ California កាលពីខែមុន ប៉ុន្តែប្រហែលទីកន្លែងដែលសំខាន់ជាងគេនោះគឺនៅទីក្រុង Long Beach ភាពយន្តឯកសារនេះស្រាវជ្រាវជំនាញពីការបាត់បង់នៅវិស័យភាពយន្តខ្មែរទសវត្សឆ្នាំ 60 និង 70 ដោយសារសង្គ្រាមរឿងនេះត្រូវបានបញ្ចាំងនៅទីក្រុង Long Beach កាលពីខែឧសភាក្នុងមហោស្រពភាពយន្ត Asia Pacific នៃទីក្រុង Los Angeles រឿងនេះនឹងត្រូវបញ្ចាំងជំនាញពិភពលោកប៉ុន្តែទីក្រុង Long Beach ជាកន្លែងដែលមានទស្សនិកជនភាគច្រើនជាជនជាតិខ្មែរទស្សនាជាលើកទី 1 ផលិតករលោកជូដាវីដែលធំឡើងនៅប្រទេសបារាំងហើយមានជីតារបស់លោកជាផលិតករនាសម័យនោះផងដែរចង់ស្វែងយល់អំពីភាពយន្តខ្មែរដែលបានផ្ដល់ការកំសាន្តដល់ទស្សនិកជនតាំងពីទសវត្សឆ្នាំ 60 មកដល់សម័យសង្គ្រាមវាពិតជាពិសេសណាស់សម្រាប់ខ្ញុំក្នុងការមកបញ្ចាំងភាពយន្តឯកសារនៅទីនេះពីព្រោះមានប្រជាពលរដ្ឋខ្មែរអាមេរិកខាងច្រើនហើយពួកគេដឹងអំពីរឿងនេះដូច្នេះការទទួលខុសត្រូវគឺខុសគ្នា លោកជូដាវីចាត់ទុកទំនួលខុសត្រូវខាងសិល្បៈនេះជារឿងសំខាន់ជាក់ស្ដែងតាមរយៈភាពយន្តឯកសារលោកបានព្យាយាមយ៉ាងខ្លាំងក្នុងការសិក្សាពីវិស័យភាពយន្តថាតើវាមានន័យកម្រិតណាដល់ជនជាតិខ្មែរនៅចំនួនដែលវិស័យនោះមានកម្រិតខ្ពស់តាមរយៈសាច់រឿង Golden Slumbers យើងបានជួបជាមួយនឹងអ្នកចាស់ចាស់ដែលគាំទ្រនៅវិស័យភាពយន្តខ្មែរពីដើម យើងបានជួបអ្នកដែលឥឡូវនេះរស់នៅក្នុងរោងកុនចាស់ចាស់និងបានជួបផលិតករផ្ទាល់ដើម្បីឲ្យដឹងថាតើយើងបាត់បង់អ្វីខ្លះ លោកដាវីបានបង្ហាញនៅខ្សែភាពយន្តចាស់ខ្លីៗតែផ្ដោតសំខាន់ទៅលើការអវត្តមាននៃភាពយន្តទាំងនេះ លោកប្រាប់ថាលោកចង់រំលឹកអ្នកទស្សនាពីស្នាដៃដ៏អស្ចារ្យនៃរឿងចាស់ចាស់ខ្ញុំចង់ដឹងថាតើពួកគេមានអារម្មណ៍បែបណាពេលដែលពួកគេឃើញនៅខ្សែភាពយន្តចាស់នោះតាមរយៈភាពយន្តឯកសារនេះ សម្រាប់ទស្សនិកជនដូចជាលោកយុសបវណ្ណៈដែលធ្លាប់ជាតួកូនសម្ដែងនៅទស្សវត្សឆ្នាំ 80 រឿង Golden Slumbers គឺពិតជារំលឹកលោកទៅដល់ការដែលសម័យវិស័យភាពយន្តខ្មែរមានភាពរីកចម្រើន ចង់ចាំថាការនោះឯងខាងផ្នែកសិល្បៈវប្បធម៌ជាពិសេសគឺខាងផ្នែកភាពយន្តគឺសិល្បៈទី 7 ហ្នឹងគឺថាឡើងខ្លាំងណាស់គឺយើងមោទនភាពនៅក្នុងអដែងប្រទេសយើងខ្លាំងណាស់ភាពយន្តមិនមែនធ្លាក់ដោនទេ តាំងពីសង្គ្រាមវិស័យភាពយន្តខ្មែរមានភាពដុនដាបប៉ុន្តែលោកយុសបវណ្ណៈបន្តថាសម័យមាសនោះនឹងថិតថេររហូតដល់រាប់នាខ្សែភាពយន្តនេះនៅមានរូបរាងគេហៅថាស្នាដៃអមតៈគឺយើងទទួលស្គាល់នៅក្នុងវប្បធម៌ដែលខ្ញុំបាននិយាយពីមុនអញ្ចឹងថាវប្បធម៌យើងមានកម្រិតដល់ខ្ពស់បំផុតហើយបច្ចុប្បន្ននេះសំវត្តសដានីភូមិពលីសំវភា ហើយនឹងទូផុសគង់សំអឿនហើយនឹងចេញលក់នៅសហរដ្ឋអាមេរិកលោកជូដាវីបានប្រាប់ថាលោកមានអារម្មណ៍រំភើបជាមួយនឹងការបញ្ចាំងតាមរងកុននៅស្រុកបារាំងនាខែកញ្ញាខាងមុខនេះខ្ញុំបញ្ជាក់មួយទៀតថារឿងនឹងទូផុសពលីចុងក្រោយឆ្លាយជាពីងពីងអូរីកាពីទីក្រុងឡុងប៊ីជរដ្ឋកាលីហ្វ័រញ៉ានាងខ្ញុំជាងសុភីណារ៉តVOA